ឱសថគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាអ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ជាសាកលវិទ្យាល័យអាមេរិកទី1នៅកម្ពុជារមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS តេតងក្រុមហ៊ុនមេកុង Market ទំនិញគ្រប់ប្រភេទនៅលើទីផ្សារពិភពលោកនិងមកដល់ដៃរបស់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាព្រះសង្ឃរងការចាប់ប្រកាន់ពីបទបង្កហិង្សាប្រកាសមិនចាក់ចេញពីវត្តសំណុំរឿងសពស្ត្រីទេសចរបារាំងនៅកម្ពុជាក្រុមគ្រួសារទម្លាយព័ត៌មានចុងក្រោយឆ្នាំនេះអាចនឹងរងាខ្លាំងជាងរដូវរងាឆ្នាំកន្លងទៅយានហ្វីឡាអេផ្ដោតជើងទម្រលើផ្កាយដកកន្ទុយបានជោគជ័យមុននឹងអស់ថ្មលោកពូទីនលួងលោកហូឡង់ឲ្យបង្រួមហានិភ័យដើម្បីប្រយោជន៍រុស្ស៊ីនិងបារាំងជំនួសកម្ពុជា G20 នៅអូស្ត្រាលីផ្ដោតលើការផ្ដល់សន្ទុះដល់កំណើនសេដ្ឋកិច្ចRFI ប្រដាជគុណកែវសូម៉ាលីដែលរងការចាប់ប្រកាន់ថាបានប្រាអំពើហិង្សានៅក្នុងកុដិលេខ 6 នៅវត្តនិកវ័នបានប្រកាសនៅថ្ងៃសៅរ៍នេះថាព្រះអង្គនឹងមិនចាកចេញពីវត្តនិកវ័នទៅតាមការកំណត់របស់ព្រះចៅអធិការវត្តនោះទេយ៉ាងណាក៏ដោយព្រះអង្គកែវសូម៉ាលីមានពេលដល់រសៀលថ្ងៃអាទិត្យស្អែកvàសំណប់លំអិតព័ត៌មាននេះបើទោះបីជារងការគំរាមចាប់ចងនិងប្តឹងឡើងតុលាការក្តីក៏ព្រះអង្គកែវសូម៉ាលីសមាជិកបណ្ដាញព្រះសង្ឃឯករាជ្យនិងជាមេកុដលេខ 6 នៅវត្តនិកវ័នបានប្រកាសថាព្រះអង្គនឹងមិនចាក់ចេញពីវត្តនិកវ័ននោះទេការមិនចាក់ចេញគឺដើម្បីបញ្ជាក់ថាព្រះអង្គមិនបានធ្វើអ្វីខុសដោយការចោទប្រកាន់បើទោះបីជាអាជ្ញាធរសម្រេចចាប់ព្រះកាយព្រះអង្គក៏ដោយសូមបញ្ជាក់ថានៅក្នុងកិច្ចប្រជុំការពីរសៀលថ្ងៃទី 14 វិច្ឆិការវាងភាគីលោកគ្រូចៅអធិការវត្តនិកវ័នជាមួយនឹងព្រះដាជគុណកែវសូម៉ាលីបានសម្រេចចំនួន 3 ចំណុចទី 1 ព្រះចៅអធិការវត្តបានសម្រេចដកហូតទូនីតិតំណែងជាមេកុដពីព្រះដាជគុណកែវសូម៉ាលីនិងបានបញ្ជាឲ្យព្រះអង្គចាកចេញពីវត្តនិកវ័នក្នុងរយៈពេល 48 ម៉ោងទី 2 បើព្រះអង្គមិនព្រមចាកចេញពីវត្តនិកវ័នទេព្រះគ្រូចៅអធិការនឹងប្រគល់ខ្លួនព្រះភិក្ខុកែវសូម៉ាលីជូនដល់សមត្ថកិច្ចប៉ូលីសនិងទី 3 តុលាការមន្ត្រីសង្ឃនឹងចាត់វិធានការតាមច្បាប់ពុទ្ធចក្រនិងអាណាចក្របង្ខំឲ្យសឹកនិងចោទដោយតុលាការនិងចាប់ដាក់គុកជាដើមការសម្រេចបែបនេះបានធ្វើឡើងក្រោយពីមានការចោទប្រកាន់ថាព្រះអង្គកែវសូម៉ាលីបានប្រើអំពើហិង្សាបង្ករបួសស្នាមលើព្រះសង្ឃឡុងឆេងហ៊ីប៉ុន្តែត្រូវបានព្រះអង្គកែវសូម៉ាលីឆ្លើយបដិសេធថាព្រះអង្គមិនបានធ្វើដោយការចោទប្រកាន់នោះទេហើយថានោះគ្រាន់តែជាកលល្បិចមួយដើម្បីចោទប្រកាន់ព្រះអង្គដោយសារតែកន្លងមកព្រះអង្គបានចូលរួមនៅក្នុងសកម្មភាពតវ៉ាជាសាធារណៈនានាជាមួយនឹងសកម្មជនដីធ្លីនិងបញ្ហាសង្គមជាដើមសូមបញ្ជាក់ថាអសានវត្តរយៈពេល48 ម៉ោងក្នុងការបណ្ដេញព្រះសង្ឃកែវសូម៉ាលីនឹងត្រូវផុតកំណត់នៅត្រឹមវេលាម៉ោង 3:30 នាទីរសៀលនាថ្ងៃអាទិត្យទី 16 ខែវិច្ឆិកាហើយនៅពេលកំណត់នៃអសានវត្តនេះនឹងមានព្រះសង្ឃប្រជាពលរដ្ឋសកម្មជនដីធ្លីនិងអង្គការសង្គមស៊ីវិលជាច្រើននឹងចូលរួមឃ្លាំមើលសកម្មភាពនេះបើតាមការបញ្ជាក់ពីព្រះអង្គកែវសូម៉ាលីព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី 13 វិច្ឆិកាកន្លងទៅបានចេញព្រះរាជក្រឹត្យមួយតែងតាំងសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមចំនួន 11 រូបសូមបញ្ជាក់ថាឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមមានព្រះមហាក្សត្រជាព្រះប្រធាននិងមានសមាជិកចំនួន 11 នាក់ផ្សេងទៀតសមាជិកទាំង 11 នាក់ដែលទើបតែងតាំងថ្មីនេះរួមមានទាំងលោកអង្គវង្សវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌លោកដិតមុនីប្រធានតុលាការកំពូលនិងលោកស្រីជាលៀងអគ្គព្រះរាជអាជ្ញាអមតុលាការកំពូលជាដើមដោយឡែកជិត 2 ឆ្នាំកន្លងទៅឃាតករដែលសម្លាប់ស្ត្រីទេសចរជនជាតិបារាំងម្នាក់កាលពីខែកុម្ភៈឆ្នាំ 2013 នៅក្រុងកំពតមិនទាន់ត្រូវបានវេកមុខនៅឡើយទេនៅថ្ងៃអាទិត្យទី 10 នោះអូហ្វេលីបេកនីអាយុ 25 ឆ្នាំដែលជាភ្ញៀវនៃផ្ទះសំណាក់ Le Monquier ត្រូវបានគេប្រទះឃើញអណ្ដែតលើទឹកព្រែកក្នុងក្រុងកំពតដោយគ្មានសម្លៀកបំពាក់ហើយក្បាលនិងមុខរបួសខ្ទេចខ្ទីទិដ្ឋភាពដ៏ព្រៃផ្សៃនេះហាក់នៅថ្មីនាព្រឹកថ្ងៃស្អែកនេះខណៈដែលក្រុមគ្រួសាររបស់សពអន់ចិត្តនឹងភាពយឺតយ៉ាវនៃការស៊ើបអង្កេតក្នុងរយៈពេល 18 ខែមកនេះឯមេរីកា
យើងចាំស្ដាប់ឃាតករថាហេតុអ្វីបានជាគេសម្លាប់អូហ្វីលីដែលស្រឡាញ់ប្រជាជនអាស៊ីចង់ស្គាល់វប្បធម៌អាស៊ីនិងមានចរិតស្លូតបូតពីធម្មជាតិនេះជាអ្វីដែលបងស្រីរបស់អូហ្វីលីបែកនីឈ្មោះវៀតស៊ីញ៉ាបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅទីក្រុងភ្នំពេញកាលពីព្រឹកថ្ងៃសៅរ៍ទី15ខែវិច្ឆិកាឆ្នាំ2014វៀតស៊ីញ៉ាបន្ថែមថាខ្ញុំភ័យខ្លាចណាស់នៅទីនេះអ្នកដែលសោតដាក់យើងថ្ងៃនេះអាចជាឃាតករនៅពេលក្រោយចំណែកបងប្រុសរបស់អូហ្វេលីវិញការភ័យខ្លាចបានចូលមកជំនួសរូបភាពល្អរបស់កម្ពុជាដែលគាត់បានដឹងពីមិត្តភ័ក្តិជនជាតិខ្មែរមួយចំនួននៅទីក្រុងលីយ៉ុងនៃប្រទេសបារាំងយ៉ូណាតង់ពោលថាទោះបីជាខ្ញុំជាប្រុសដែលធម្មតាមិនចេះខ្លាចក៏ខ្ញុំមានអារម្មណ៍ខ្លាចដែរបន្ទាប់ពីបានមកស្នាក់នៅប្រទេសកម្ពុជាមួយសប្តាហ៍កន្លងទៅក្រុមគ្រួសាររបស់កញ្ញាអូហ្វេលីបែកញីនឹងចាក់ចេញពីកម្ពុជានៅយប់ថ្ងៃនេះបន្ទាប់ពីបានមកដល់កម្ពុជានៅយប់ថ្ងៃអាទិត្យមុននិងបានជួបមន្ត្រីសំខាន់ៗតាក់ទងនឹងសំណុំរឿងនៅភ្នំពេញនិងខេត្តកំពតដោយរួមដំណើរជាមួយលោកគ្រីស្យ៉ាងដែលជាឪពុកក្រុមគ្រួសាររបស់អូហ្វេលីបានជួបពិភាក្សាជាថ្មីជាមួយឧត្តមសេនីយ៍ម៉ាក់ជីតូប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធធនិងលោកវុទ្ធាវឌ្ឍនាដែលជាចៅក្រមស៊ើបសួរមន្ត្រីទាំងពីររូបសុទ្ធតែបានធានាថាអាជ្ញាធរកម្ពុជានៅតែបន្តការស៊ើបអង្កេតនៅឡើយនេះបើយោងតាមក្រុមគ្រួសារជនរងគ្រោះដែលបរិហារថាអាជ្ញាធរបារាំងយឺតយ៉ាវក្នុងការផ្តល់ជំនួយបច្ចេកទេសនិងអ្វីៗដែលចាំបាច់សម្រាប់ការស៊ើបអង្កេតឲ្យមកអាជ្ញាធរកម្ពុជាតាមការស្នើសុំលោកគ្រីស្យ៉ាងបែកនីបានឲ្យដឹងថាគាត់បានសន្ទនាតាមទូរស័ព្ទជាមួយកូនស្រីរបស់គាត់ជាចុងក្រោយនៅថ្ងៃសៅរ៍ទី9ខែកុម្ភៈឆ្នាំ2013មុនពេលដែលអូហ្វេលីត្រូវបានសម្លាប់ពេលនោះអូហ្វេលីប្រាប់គាត់ថានៅកម្ពុជាក្តៅណាស់ខណៈដែលនៅស្រុកបារាំងកំពុងរងាក្រុមគ្រួសារនេះអះអាងថាយើងមិនដឹងថានាងត្រូវបានគេសម្លាប់នៅពេលណានៅម៉ោងប៉ុន្មាននៅកន្លែងណាឲ្យប្រកាសទេដោយប្រាប់ថាចៅក្រមស៊ើបសួរបារាំងនឹងមកកម្ពុជានៅដើមឆ្នាំក្រោយគ្រួសារបែកនេះស្នើសុំឲ្យពង្រីកការស៊ើបអង្កេតនៅផ្ទះសំណាក់លេម៉ង់ឈៀនិងនៅម្ដុំភូមិដែលគេឃើញសពរបស់នាងជនសង្ស័យជនជាតិបែលហ្សិកម្នាក់ត្រូវបានដោះលែងកាលពី5ខែមុនបន្ទាប់ពីអាជ្ញាធរមានសមត្ថកិច្ចរកឃើញថាគាត់មិនជាប់ពាក់ព័ន្ធនឹងសំណុំរឿងឧក្រិដ្ឋកម្មខាងលើអាកាសធាតុបានឡើងកម្ដៅបន្តិចឡើងវិញបន្ទាប់ពីអស់ទឹកភ្លៀងកាលពីសប្តាហ៍មុនអវត្តមានទឹកភ្លៀងនៅដើមខែវិច្ឆិកានេះជាសញ្ញាបញ្ចប់នៃរដូវវស្សានៅប្រទេសកម្ពុជាហើយរដូវរងានឹងត្រូវមកជំនួសក្នុងពេលឆាប់ៗខាងមុខមន្ត្រីជំនាញផ្នែកធនធានទឹកនិងឧតុនិយមមើលឃើញថារដូវរងានៅឆ្នាំនេះនឹងចាប់ផ្ដើមនៅពាក់កណ្ដាលខែធ្នូហើយសីតុណ្ហភាពចុះត្រជាក់ខ្លាំងជាងឆ្នាំមុនញឹមសុផលរាយការណ៍រដូវវស្សាបានបញ្ចប់ទាំងស្រុងហើយនៅពេលនេះបើតាមលោកច័ន្ទយុទ្ធានាយកខុទ្ទកាល័យនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមឥទ្ធិពលមូសុងវស្សាឬមូសុងនិរតីបានបាត់ទៅហើយក៏ប៉ុន្តែនៅសល់ភ្លៀងបន្តិចបន្តួចនៅតាមតំបន់មាត់សមុទ្រដែលគេហៅថា local rain ការបញ្ជាក់របស់មន្ត្រីជំនាញខាងឧតុនិយមនិងធនធានទឹកនៅពេលនេះបានធ្វើឡើងបន្ទាប់ពីទឹកភ្លៀងចុងក្រោយកាលពីពេលថ្មីនេះបន្សល់ទុកនៅភាពលិចលង់ដងផ្លូវមួយចំនួនយ៉ាងចាស់ដៃដល់ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញតាមកាលវេលានៅប្រទេសកម្ពុជាបានឈានចូលដល់រដូវរំហើយឬរដូវរងាក្នុងពេលឆាប់នេះអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមលោកច័ន្ទយុទ្ធាឲ្យដឹងទៀតថាតាមការព្យាករណ៍រដូវរងានៅឆ្នាំនេះអាចនឹងមានអាកាសធាតុត្រជាក់ជាងឆ្នាំមុនហើយរដូវរងានឹងចាប់ផ្ដើមនៅពាក់កណ្ដាលខែធ្នូខាងមុខនិងបញ្ចប់នៅចុងខែទាក់ទងទៅនឹងកម្ដៅថ្ងៃដែលបានក្តៅខ្លាំងរយៈពេលប្រមាណថ្ងៃកន្លងទៅនេះត្រូវមន្ត្រីឧតុនិយមពន្យល់ថាគឺដោយសារកម្ពុជាទើបតែឆ្លងផុតរដូវវស្សានៅក្នុងរដូវវស្សាមូសុងនិរតីឬមូសុងវស្សាមានឥទ្ធិពលខ្លាំងធ្វើឲ្យបរិយាកាសមានកំណើនខ្ពស់និងបានបន្ថយនៅសីតុណ្ហភាពក៏ប៉ុន្តែនៅពេលមូសុងវស្សាអស់ឥទ្ធិពលទៅធ្វើឲ្យបរិយាកាសចុះទាបជាហេតុនាំឲ្យសីតុណ្ហភាពកើនឡើងបន្តិចជាការកត់សម្គាល់ប្រទេសកម្ពុជាមិនដែលមានប្រវត្តិត្រជាក់ខ្លាំងនៅរដូវរងាប៉ុន្មានទសវត្សរ៍ចុងក្រោយនេះខណៈដែលតំបន់អឺរ៉ុបបានធ្លាក់ទឹកកកនៅដំណាច់ឆ្នាំចាស់និងដើមឆ្នាំថ្មីក៏ប៉ុន្តែស្ថានភាពនៃការធ្លាក់ភ្លៀងមិនទៀងទាត់និងកម្ដៅមិនប្រក្រតីប៉ុន្មានឆ្នាំចុងក្រោយនេះត្រូវគេបន្ទោសទៅលើការបម្រែបម្រួលអាកាសធាតុ
ប្រទេសស៊ុយអែតកាលពីថ្ងៃសុក្រម្សិលមិញបានផ្ដល់ជំនួយប្រមាណ3កណ្ដាប់សញ្ញា$8 លានអាមេរិកដល់កិច្ចព្រួយផ្ដាល់មួយដែលអនុវត្តដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP សម្ដៅជួយកម្ពុជាបង្កើនសមត្ថភាពដើម្បីឆ្លើយតបទៅនឹងផលប៉ះពាល់ការប្រែប្រួលអាកាសធាតុមកលើការអភិវឌ្ឍរបស់ខ្លួនកិច្ចព្រមព្រៀងផ្ដល់ជំនួយនេះបានចុះហត្ថលេខាជាផ្លូវការរួចហើយដោយលោកស្រីឯកអគ្គរដ្ឋទូតស៊ុយអែតនិងលោកស្រីនាយក UNDP ប្រចាំនៅប្រទេសកម្ពុជាជំនួយនេះគឺដើម្បីបន្តកម្មវិធីសម្ព័ន្ធភាពប្រែប្រួលអាកាសធាតុកម្ពុជាទៅក្នុងដំណាក់កាលទី2ដែលនឹងអនុវត្តរហូតដល់ឆ្នាំ2019យើងផ្ដើមព័ត៌មានអន្តរជាតិដល់នេះអំពីបារាំងរុស្ស៊ីអ្នកឱកាសបើកជំនួបទ្វេភាគីនៅក្រុង Brisbane ប្រទេសអូស្ត្រាលីអំបញ្ញមិញនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានអំពាវនាវឲ្យសមាភាគីបារាំងលោក François Hollande បង្រួមហានិភ័យនិងផលវិបាកនៃបរិបទតានតឹងអន្តរជាតិដើម្បីកុំឲ្យប៉ះពាល់ដល់ទំនាក់ទំនងទ្វេភាគីរវាងបារាំងនិងរុស្ស៊ីអៀងសុកមេងជូនព័ត៌មានពិស្ដាគ្មានការបង្ហាញមនោសញ្ចេតនាគ្មានទេស្នាមញញឹមថ្នាក់ដឹកនាំបារាំងនិងរុស្ស៊ីបានត្រឹមតែចាប់ដៃគ្នាដើម្បីឲ្យអ្នកកាសែតថតរូបតែប៉ុណ្ណោះក្នុងចំណោមគម្រោងជំនួបទ្វេភាគីចំនួន7ការជួបប្រាស្រ័យដែលតានតឹងនិងទទួលតាមដានខ្លាំងជាងគេគឺជំនួបទ្វេភាគីពូទីនហូឡង់ត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពបង្រួមឲ្យទុយហានិភ័យនិងផលវិបាកអវិជ្ជមានបង្កឡើងបរិបទតានតឹងអន្តរជាតិដើម្បីទំនាក់ទំនងល្អទ្វេភាគីនេះគឺជាប្រសាសន៍របស់លោក Vladimir Putin ទៅកាន់សមាភាគីបារាំងលោក François Hollande នាឱកាសជំនួបទ្វេភាគីនៅប្រទេសអូស្ត្រាលីក្រៅក្របខ័ណ្ឌនៃជំនួបកម្ពុជា G20 ចំណែកឯលោក François Hollande វិញបានត្រឹមតែអះអាងថាទំនាក់ទំនងបារាំងនិងរុស្ស៊ីមិនត្រូវរងគ្រោះពីព្យុះភ្លៀងយូរតទៅទៀតទេក៏ប៉ុន្តែបញ្ហាក្តៅគគុកទាក់ទងនឹងនាវាផ្ទុកយន្តហោះ Mistral ដែលរុស្ស៊ីបញ្ជាទិញពីបារាំងតែត្រូវអាក់ខានពន្យាពេលប្រគល់ទៅឲ្យមូស្គូវិញព្រោះតែវិបត្តិអ៊ុយក្រែននោះមិនត្រូវបានលើកយកមកពិភាក្សានាឱកាសជំនួបបឋមដែលមានអ្នកកាសែតចូលរួមទេមុននឹងឈានដល់ការពិភាក្សាមួយទល់នឹងមួយកំបាំងមុខអ្នកកាសែតប្រមុខដឹកនាំទាំងពីរបានត្រឹមតែបង្ហាញឆន្ទៈដោះស្រាយវិបត្តិរួមគ្នាមិនថាវិបត្តិអ៊ុយក្រែនឬក៏វិបត្តិនៅទីផ្សេងទៀតលើលោកទេពីព្រោះទាំងបារាំងនិងទាំងរុស្ស៊ីសុទ្ធតែមានចំណែកទទួលខុសត្រូវទាំងអស់គ្នាសូមបញ្ជាក់ថាទំនាក់ទំនងបារាំងរុស្ស៊ីបានទទួលការចំណាប់អារម្មណ៍ខ្លាំងជាងគេដែលហេតុតែប្រទេសទាំងពីរមានការដោះដូរផ្នែកបច្ចេកវិទ្យាយោធារុស្ស៊ីរងចាំជានិច្ចការប្រគល់នាវាផ្ទុកយន្តហោះ Mistral ទិញពីបារាំងនាវាដែលរុស្ស៊ីគ្រោងយកទៅបញ្ឈរនៅគ្រីមេបើតាមប្រភពរបស់មូស្គូក៏ប៉ុន្តែបារាំងក្រោមគំនាបសហគមន៍អន្តរជាតិនិងដើម្បីសម្របខ្លួនជាមួយនឹងសម្ព័ន្ធមិត្តបច្ចឹមលោកត្រូវផ្អាប់ផ្អាកមិនបញ្ជូនទំនិញនេះទៅឲ្យរុស្ស៊ីតាមការកំណត់ឡើយដើម្បីសម្ដែងការប្រឆាំងនឹងមូស្គូដែលលូកលាន់ក្នុងវិបត្តិអ៊ុយក្រែនសូមបញ្ជាក់ថាមុននឹងជំនួបជាមួយនឹងប្រធានាធិបតីបារាំងលោកពូទីនក៏បានជួបពិភាក្សាផងដែរជាមួយនឹងនាយករដ្ឋមន្ត្រីអង់គ្លេសដើម្បីសាកល្បងបន្ធូរបន្ថយភាពតានតឹងនៅក្នុងសំណុំរឿងអ៊ុយក្រែនតែមួយនេះជំនួបកម្ពុជា G20 បានបើកធ្វើជាផ្លូវការនៅថ្ងៃស្អែកនេះនៅទីក្រុង Brisbane របស់ប្រទេសអូស្ត្រាលីនៅក្នុងកិច្ចប្រជុំចំនួន2ថ្ងៃមេដឹកនាំប្រទេសមហាអំណាចសេដ្ឋកិច្ចនិងឧស្សាហកម្មទាំង20ផ្ដោតសំខាន់លើការជួយជំរុញកំណើនសេដ្ឋកិច្ចពិភពលោកដែលបានធ្លាក់ដើរថយក្រោយអស់រយៈពេល5ឆ្នាំមកហើយពលគឺចាប់តាំងពីវិបត្តិហិរញ្ញវត្ថុបានផ្ទុះឡើងកាលពីឆ្នាំ2008នៅក្នុងពេលបើកជំនួបកម្ពុជានៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីដែលដើរតួជាម្ចាស់ផ្ទះរៀបចំជំនួបកម្ពុជា G20 បានថ្លែងថាលោកចង់ឲ្យជំនួបកម្ពុជារយៈពេល2ថ្ងៃនៅ Brisbane នេះចេញសារៈសំខាន់មួយចេញសារមួយដែលបញ្ជាក់ពីក្តីសង្ឃឹមនិងសុទិដ្ឋិនិយមសម្រាប់សេដ្ឋកិច្ចសកលយើងនឹងត្រឡប់មកនិយាយពីខ្លឹមសារនៃជំនួបកម្ពុជា G20 ជាថ្មីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅពេលបន្តិចទៀតដោយយើងមានអន្តរាគមន៍ពីឈៀងបុប្ផាលោកប្រធានាធិបតីសហរដ្ឋអាមេរិកមានបំណងចុះហត្ថលេខាលើក្រឹត្យមួយចំនួនជាប្រយោជន៍ដើម្បីផ្ដល់សិទ្ធិដល់ជនបរទេសចំនួន5លាននាក់ដែលពុំមានលិខិតស្នាមត្រឹមត្រូវការប៉ុនប៉ងរបស់លោកអូបាម៉ាអាចបង្កឲ្យមានការប្រឈមមុខគ្នាជាមួយនឹងតំណាងគណៈបក្សសាធារណរដ្ឋដែលកំពុងតែគ្រប់គ្រងសភានិងព្រឹទ្ធសភាប៉ូលីនដេវីតជូនព័ត៌មានពិស្ដាបើតាមការផ្សាយរបស់កាសែត New York Times លោកជាប្រធានាធិបតីសហរដ្ឋអាមេរិក Barack Obama ចង់ជំរុញឲ្យមានដំណោះស្រាយពិតប្រាកដមួយលើសំណុំរឿងជនអន្តោប្រវេសន៍ខុសច្បាប់បានចាប់សត្វគ្រប់នៅអំណាចឆ្នាំនេះបើតាមវិទ្យាស្ថាននយោបាយទេសន្តប្រវេសន៍បានឲ្យដឹងថាសប្តាហ៍នេះមានជនអន្តោប្រវេសន៍ខុសច្បាប់ចំនួន11.7 លាននាក់កំពុងរស់នៅខុសច្បាប់នៅលើទឹកដីសហរដ្ឋអាមេរិកក្នុងចំណោមនោះភាគច្រើនមកពីប្រទេសមេខ្សិកបើតាមប្រភពដែលសូមមិនបញ្ចេញឈ្មោះពីសេចក្តីបានឲ្យដឹងថាផែនការរបស់លោកអូបាម៉ាគឺចង់ដល់លិខិតស្នាមអនុញ្ញាតឲ្យជនអន្តោប្រវេសន៍អាចធ្វើការងារស្របច្បាប់និងទទួលបានកិច្ចការពារជៀសវាងការបណ្តេញចេញពីសហរដ្ឋអាមេរិកគម្រោងនេះផ្ដោតលើជនដែលគ្មានលិខិតស្នាមត្រឹមត្រូវ
ប៉ុន្តែមានកូនកើតទៅលើទឹកដីសហរដ្ឋអាមេរិកកុមារទាំងនោះខ្លះមានសញ្ជាតិអាមេរិកខ្លះទៀតមានតាមតែលិខិតស្នាក់នៅតែប៉ុណ្ណោះចំពោះចំនួនពិតប្រាកដណាមួយរបស់ជនអន្តរប្រវេសន៍ដែលអាចទទួលបានដំណោះស្រាយថ្មីនេះអាស្រ័យលើលក្ខខណ្ឌវិនិច្ឆ័យជាពិសេសចំនួនឆ្នាំរស់នៅលើទឹកដីសហរដ្ឋអាមេរិកយោងតាមសម្ដីរបស់លោក John Ennis អ្នកនាំពាក្យប្រចាំសកលវិមានបានឲ្យដឹងថាមកដល់ពេលនេះពុំទាន់មានអ្វីជាក់លាក់ត្រូវបានសម្រេចឡើយក្រុមការងារលើសំណុំរឿងនេះនៅអ្នកអនុសាសន៍ជួយលោកអូបាម៉ាក្រោយពីដំណើរត្រឡប់ពីទស្សនកិច្ចនៅអាស៊ីចុងសប្តាហ៍នេះភ្លាមនោះក្រោយពីទទួលបានដំណឹងនេះខាងគណៈបកសាធារណរដ្ឋបានប្រកាសចំហប្រឆាំងដាច់ខាតបើតាមលោក John Bonnier តំណាងរាជគណៈបកសាធារណរដ្ឋនិងជាប្រធានសភាបានឲ្យដឹងថាប្រសិនបើរដ្ឋបាលរបស់លោកបារ៉ាក់អូបាម៉ាមានសម្ដេចលើសំណុំរឿងនេះតែម្នាក់ឯងនោះខាងសភានិងព្រឹទ្ធសភានឹងបង្កព្យុះភ្លៀងដោយគម្រាមមិនអនុម័តច្បាប់ថវិកាជាតិដែលអាចធ្វើរដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកជាប់គាំងដំណើរការដោយការពីខែតុលាឆ្នាំ2013សូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះខាងគណៈបកសាធារណរដ្ឋកំពុងគ្រប់គ្រងសភាតំណាងរាស្ត្រនិងព្រឹទ្ធសភាក្រោយពីបានស្ទះចោលពាក់កណ្ដាលអាណត្តិកាលពីថ្មីនេះពីខ្ញុំបូលីនដាវីត Montreal RFI ពីថ្ងៃក្រោយពីបានចុះចតដោយជោគជ័យលើផ្កាយដកកន្ទុយជូរីដែលនៅចម្ងាយប្រមាណជាង 500,000 គីឡូម៉ែត្រយាន Philae បានសម្រេចជោគជ័យមួយទៀតនៅយប់ថ្ងៃសុក្រឆ្លងមកថ្ងៃសៅរ៍ទី15វិច្ឆិកានេះមុននឹងរលត់អស់ថ្មភ្នាក់ងារអវកាសអឺរ៉ុបដែលបារម្ភស្មានថា Philae គ្មានថាមពលគ្រប់គ្រាន់បានទទួលទិន្នន័យចុងក្រោយនៅម៉ោង 23:29 នាទីម៉ោងនៅប្រទេសបារាំងអៀងសុកមិញជូនព័ត៌មានពិស្ដាទិន្នន័យចុងក្រោយបានបញ្ជាក់ថា Philae បានដោតជើងទម្រភ្ជាប់ខ្លួនទៅនឹងផ្កាយដុះកន្ទុយធ្វើឲ្យយាននេះអាចឈរមានលំនឹងជាងមុនល្អមិនតែប៉ុណ្ណោះ Philae បានខួងដីផ្កាយដុះកន្ទុយជូរីជាលើកទី1និងបញ្ជូនទិន្នន័យមកភពផែនដីទៀតសម្រាប់ឲ្យអ្នកវិភាគអាចយល់ដឹងបានអំពីសារធាតុផ្សំគីមីរបស់ផ្កាយដូចជាអ៊ីដ្រូសែនកាបូនអាហ្សូតឬក៏អុកស៊ីសែនទិន្នន័យទាំងអស់នេះអាចផ្ដល់ព័ត៌មានច្រើនស្ដីអំពីការកកើតជីវិតមនុស្សលើភពផែនដីពីព្រោះផ្កាយដុះកន្ទុយនេះជាភពមួយនៃប្រព័ន្ធព្រះអាទិត្យនៅអាចរក្សាភាពដើមរបស់ខ្លួនបានស្ទើរតែទាំងស្រុងជាងនេះទៅទៀតអ្នកវិទ្យាសាស្ត្រអឺរ៉ុបក៏បានសម្រេចជោគជ័យដ៏ធំមួយទៀតដោយបង្ហើបយានបាន4សង់ទីម៉ែត្រនិងបង្វិលយាននេះបាន35ដឺក្រេជាមួយនឹងការបដូរជំហរនិងទិសយ៉ាងដូចនេះយាន Philae អាចនឹងទទួលពន្លឺព្រះអាទិត្យបានប្រសើរជាងមុននាពេលខាងមុខនិងអាចភ្ញាក់មានដំណើរការឡើងវិញបានប្រសិនបើផ្ទាំងស្រូបកម្ដៅព្រះអាទិត្យបានទទួលថាមពលគ្រប់គ្រាន់សូមបញ្ជាក់ថា Philae បានចុះចតលើផ្កាយដុះកន្ទុយត្រង់ចំណុចមានម្លប់ឬក៏ក្បែរផ្ទាំងថ្មហើយផ្ទាំងស្រូបថាមពលទទួលពន្លឺព្រះអាទិត្យបានត្រឹមតែ1ម៉ោងកន្លះក្នុងមួយថ្ងៃប៉ុណ្ណោះខុសពីការគ្រោងទុកដែលគ្រោងថា Philae អាចទទួលពន្លឺដល់ទៅ6ម៉ោងក្នុងមួយថ្ងៃកង្វះពន្លឺគឺជាបុព្វហេតុនាំឲ្យឆាប់អស់ថ្មមុនកាលកំណត់ក៏ប៉ុន្តែអ្នកអវកាសសង្ឃឹមជានិច្ចថាយាន Philae អាចនឹងមានដំណើរការឡើងវិញនៅរវាង 2-3 ខែទៀតពលគឺនៅពេលដែលផ្កាយដុះកន្ទុយវិលខិតទៅជិតពន្លឺព្រះអាទិត្យយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីឧបទ្វីបកូរ៉េនៅថ្ងៃស្អែកនេះកូរ៉េខាងជើងបានព្រមានវាយប្រហារតបតទៅកាន់ប្រទេសកូរ៉េខាងត្បូងវិញការព្រមាននេះបានធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីប្រទេសកូរ៉េខាងត្បូងបានបាញ់ប្រហារព្រមានកងល្បាតរបស់ប្រទេសកូរ៉េខាងជើងនៅក្បែរព្រំដែនសូមបញ្ជាក់ថាកាលពីថ្ងៃច័ន្ទកន្លងទៅនេះកងទាហានកូរ៉េខាងត្បូងបានបាញ់ព្រមានជាច្រើនគ្រាប់ទៅលើកងល្បាតកូរ៉េខាងជើងដែលបានចូលគៀកបន្ទាត់កំណត់យោធាដែលសម្គាល់ព្រំដែននៃប្រទេសទាំងពីរប៉ុន្តែនៅពេលនោះមិនមានការបាញ់តបតគ្នាវិញទេហើយកងល្បាតកូរ៉េខាងជើងបានដកថយទៅវិញវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពជាបន្តទៅនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញាប្រចាំថ្ងៃដែលរៀបចំដោយវ៉ាសំណប់ថ្ងៃនេះសំណប់បានសម្ភាសជាមួយលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយឈៀងបូផាលើកឡើងអំពីជំនុំកំពូល G20 នៅអូស្ត្រាលីផ្ដោតលើការផ្ដល់សន្ទុះដល់កំណើនសេដ្ឋកិច្ចបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយការបស់អឹមណាវិនដែលនឹងជម្រាបជូនលោកអ្នកអំពីសម័យឥឡូវមានត្រឹមគំនិតក៏អាចខ្លាចជាសហគ្រិនបានដែរហើយនៅចុងក្រោយគឺជានីតិសិក្សាភាសាបារាំងដែលសប្តាហ៍នេះយើងលើកឡើងអំពីប្រឡោមលោក Devoir ou le souvenir d'enfance ភ្ញៀវប្រចាំថ្ងៃ
ភាពប្រចាំថ្ងៃរបស់វិទ្យុបារាំងយើងនៅថ្ងៃនេះគឺលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានថ្លែងការពីចំពោះសកម្មភាពនៃការចាប់ខ្លួនសកម្មជនបកប្រឆាំងរួមទាំងសកម្មជនដេតលីនិងព្រះសង្ឃជាបន្តបន្ទាប់នោះថាគឺជាការអនុវត្តច្បាប់និងការប្រឆាំងនីតិរដ្ឋភាពនៅកម្ពុជាលោកផៃស៊ីផានក៏បានចានចោលដែរថារដ្ឋាភិបាលមិនបានដាក់សម្ពាធទៅលើគណៈបកប្រឆាំងតាមរយៈការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងនោះទេសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងវ៉ាសំណប់និងលោកផៃស៊ីផានដូចតទៅខ្ញុំសូមជម្រាបសួរអាដាមបាទជំរាបសួរអរគុណអាដាមផៃស៊ីផានដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE ដើម្បីផ្ដល់បទសម្ភាសន៍នៅក្នុងនីតិវិទ្យាប្រចាំថ្ងៃរបស់យើងនៅពេលនេះអាដាមប៉ុន្មានថ្ងៃចុងក្រោយនេះកម្ដៅនយោបាយនៅកម្ពុជាហាក់បីដូចជាបានកើនឡើងវិញក្រោយពីបានបញ្ចប់ទៅរយៈពេលខ្លីហើយក្រោយពីមានការចាប់ខ្លួនសកម្មជនបកប្រឆាំងរួមទាំងសកម្មជនដីធ្លីនិងព្រះសង្ឃជាបន្តបន្ទាប់ក្រោយពីការចាប់ខ្លួនគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងបានចោទប្រកាន់ថាគណៈបកប្រជាជននឹងបានរំលោភលើកិច្ចព្រមព្រៀងថ្ងៃទី22កក្កដាប៉ុន្មានម៉ោងក្រោយមកគណៈបកប្រជាជនកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយដែរដែលបានឆ្លើយតបថានេះគឺជាការអនុវត្តច្បាប់របស់តុលាការតើសម្រាប់អាដាមវិញមានការបញ្យល់យ៉ាងដូចម្តេចដែរបាទសូមអរគុណសូមក្រាបថ្វាយបង្គំដល់ព្រះធេរានធរៈគ្រប់ព្រះអង្គជាទីសក្ការៈក៏ដូចជាសម្ដែងនៃក្តីនឹករលឹកជូនដល់ប្រជាពលរដ្ឋទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅក្នុងបញ្ហាដែលយើងបានលើកឡើងជាចោទជាសំណួរនេះជាសំណួរមួយយ៉ាងល្អហើយយើងយល់ឃើញថាជាការតតាំងគ្នារវាងគណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជននៅក្នុងហេតុផលនេះខ្ញុំមិនមែនជាអ្នកនាំពាក្យនៃគណៈបកប្រជាជនទេក៏ប៉ុន្តែយើងយល់ឃើញយ៉ាងច្បាស់ថាអ្វីៗដែលកើតឡើងនឹងការខាត់ខ្លួនហើយថាជាសមាជិករបស់គណៈបកសង្គ្រោះជាតិជាការងាររបស់តុលាការយើងដឹងហើយថានៅក្នុងនីតិរដ្ឋស្រុកដែលយកច្បាប់ជាធំយើងតែងតែគោរពនៅការសម្រេចរបស់តុលាការរាល់ករណីណាដែលបានដាក់បណ្ដឹងទៅតុលាការបានសេចក្តីថាករណីនឹងបានបើកនៅតុលាការត្រូវមានកាតព្វកិច្ចបញ្ចប់ទៅតាមរយៈការវិនិច្ឆ័យក្តីដូច្នេះការខាត់ខ្លួននឹងជាកិច្ចក្រមរបស់អំណាចតុលាការរាប់តាំងពីព្រះញ្ញារហូតទៅដល់ការគៀនគររកផុសតាំងបានជាក់ខ្លាំងសម្រាប់ដាក់ជាចោតទម្ងន់ទៅដល់ជនជាប់ចោតនេះឯងរីឯយើងឃើញថាមានអ្នកខ្លះយល់ច្រឡំថានគរបាលជាអ្នកទៅចាប់ក៏សូមជម្រាបថានគរបាលអ្នកទៅខាត់ខ្លួននឹងគឺជានគរបាលយុត្តិធម៌មិនមែនជានគរបាលដែលសាមញ្ញដល់ទៅទៀតទេដូច្នេះការងារនេះជាការងាររបស់តុលាការបាទអាដាមនៅថ្ងៃម្សិលមិញទីស្តីការគណៈរដ្ឋមន្ត្រីនឹងបានចេញសេចក្តីប្រកាសព័ត៌មានមួយដើម្បីបកស្រាយពន្យល់បន្ថែមទៅលើសេចក្តីប្រកាសព័ត៌មាននិងសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាដែលថ្ងៃម្សិលមិញនេះយើងបានទទួលគឺការបកស្រាយរបស់ទីស្តីការគណៈរដ្ឋមន្ត្រីមានន័យថាការចាប់ខ្លួនសកម្មជនគណៈបកនយោបាយក៏ដូចជាសកម្មជនដីធ្លីនិងតំណាងប្រសង់មួយនោះដោយដែលអាដាមបានបញ្ជាក់ថាគឺជាការអនុវត្តច្បាប់ហើយជាមួយគ្នានេះដែរសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់អំពីការបញ្ចប់វប្បធម៌នីតិរដ្ឋភាពនៅក្នុងប្រទេសកម្ពុជាប៉ុន្តែអាយដាមយើងឃើញថាមានករណីមួយចំនួនទៀតដែលរដ្ឋាភិបាលហាក់ដូចជាមិនទាន់ឃើញចាត់វិធានការដូចជាករណីរបស់លោកឈូបណ្ឌិតនិងករណីនៃការប៉ះទង្គិចគ្នានៅគុលស្ពានស្ទឹងមានជ័យដែលបណ្ដាលឲ្យស្លាប់ស្ត្រីម្នាក់រួមទាំងការស្លាប់បាតុករនៅឯស្ពានអាកាសក្បាលថ្នល់ជាដើមតើហេតុអ្វីបានជាយើងមិនទាន់ឃើញមានការចាត់វិធានការដូចគ្នាបែបនេះអាយដាមបាទវិធានការខ្លះជាវិធានការមួយដែលយើងមិនទាន់បានបញ្ចប់ដល់ទិសដៅរបស់ប្រជាយើងដោយសារភាពស្មុគស្មាញនៃនីតិវិធីនេះបានតែចំបញ្ជាក់ថាគឺតាមពីការប្រមូលរកភស្តុតាងដើម្បីដាក់បន្ទុកការខាត់ខ្លួនហើយនឹងបន្តនៅនីតិវិធីដទៃទៀតនៅក្នុងដើម្បីឲ្យទៅដល់វិនិច្ឆ័យដូច្នេះរាល់ការវិនិច្ឆ័យតែងតែឈរទៅលើអ្វីទៅដែលជាមូលដ្ឋានគ្រឹះពីរគឺ motive ឬក៏អង្គហេតុហើយមួយទៀតហ្នឹងគឺតែជាអង្គច្បាប់ដូច្នេះបើសិនយើងសម្លឹងបកទៅវិញរឿងការខាត់ខ្លួនថ្មីនេះគឺជាករណីមួយដាច់ដោយឡែកជាករណីដទៃទៀតដូច្នេះករណីហ្នឹងដែលថាតុលាការលោកមានអង្គហេតុច្បាស់លាស់លោកមានភស្តុតាងច្បាស់លាស់លោកនឹងចាត់វិធានការភ្លាមដូច្នេះហើយយើងគឺឃើញថាអ្នកខ្លះបានលើកមតិថាហេតុដូចម្តេចបានចាប់ដល់លោកសង្ឃហេតុដូចម្តេចបានចាប់ដល់ទៅទៀតនៅក្នុងច្បាប់របស់យើងទោះបីជាជនដែលមានអភិឯកសិទ្ធិដូចជាតំណាង
ำเรียกกระดอยกณะลูกบ้านประพฤติในไว้ได้กิจขึ้นตาปรุมตอนเจ็ดสลายสมัติเกิดด้านสมัติเกิดได้เจียญาทอในครองอนัตระบบตลาดการเกิดไอ้ขอดกลุ่นเปลี่ยนวิ่งเปลี่ยนบ้านไปเหมือนบัดอิสนาสมแต่องสพีหรือองดอกตีติดปัจจัยการในเซ็นจิตไอ้ดอมโดยเจียการในการปฏิกิริยาการพิดามชนามปีปอนปูนในโรงจะโกลสเปียนสเตอร์มินเจนจะดามนั้นแต่หนึ่งมีการจับวิธีการโดยคณิตได้หรือก็จะไม่นะบ้านชมโดยชมบ้านจำเรียบเช่นทางนิติวิธีพอยืงคือสมัยรบพอตังบนเกมบอมพดระบบราชการเงยระบบปริญญาให้บรรลุเคยขอดขลุ่นตามนิติวิธีในมวยละมวยให้การขอดขลุ่นการวิจัยก็ได้ยังจะกระตับกิจบารึกในตลาดการให้ในโครงการในลูกชุบบันเดินยังขึ้นตลาดการลูกมันได้ได้นิติวิธีบอกขลุ่นรู้ใจแล้วหดกำปงแต่ตามจับรถขลุ่นมนุษย์หนึ่งให้รีรถทับอิบาลมันเป็นหรืออ่างโครงการจับขลุ่นเตะอาดอมในเรื่องนี้มันจะได้ประกาศปรมีระบบที่ได้การคณะรัฐมนตรีนั้นคือจีการบรรจบในวัปทในตอนอภิบในขนมประเทศกัมพูชีปัจจัยมีองค์การสังคมซิเวอร์มวยจนุนกดบันริกุลธากัมพูชีกำปงแต่อนุวัตในวัปทในตอนอภิบขนมสตองดาปีแต่อาดอมมีการเป็นโจทย์จังนั้นบางอย่างคืนหายอมปีการเงือบหลังบอมปุลปัจจัยการฟื้นเอาไปจีบรถลูกยุลจะล้อมได้จีมีนจีประปอนปีองค์การกลายรัฐบิบาลถ่าจิตหรือต่ออันตรจิตตีมุ้ยกีบังคอมกีดักสมปิดมเลริรัฐบิบาลลำใบเอาโลกเชิดเจริญในขนมอีการสัมพันธ์จัดระบบตุลาการองค์การกลายรัฐบิบาลเชียองค์การมุ้ยขนมในกระตับไก่ต่อสู้มัตติได้จีนในการการเปียพอประโยชน์ไปจีประวัติคือกีมันเป็นจีองค์การนโยบายกองแต่ละตีบรรจบกีคลายแต่จีกระดับนโยบายในชนะยื่นปีบาหนึ่งยุลไอ้กีในใจกำนัดเสียงปีนี้แต่นายยื่นปึงเรื่องในเตรวัตยื่นประชังจมูกในตอนพิษกีนวมนี้ประชังบะเบาจมูกยืนอาดอมในเยี่ยมปีการจับคลุนเว้นเคยถ่ายกับเราวันนี้มีการจับคลุนระหดต่อดับปรามเนี่ยหายคือสกรรมบรรจุปนโยบายสกรรมบรรจุโดยทลีให้รวมแจงประสองของใดแต่อาจจะมีการจับคลุนต่อเตี้ยๆอาดอมรัวจุนนะได้ประพฤติรวมรูปได้หรือฉบับรวมรูปเราเผาประโยชน์สาธารณะหรือสำหรับทอมสาธารณะจนหนึ่งประชมบุกจมปูฉบับโดยซะยังยืนคืนถ่ากาต่อว่าการต่อตังต่อสุมติจืดหมุยก็เป็นไตรอการต่อสุมติการประประสิทธิ์บักล้วนไตกรุบสิทธิ์เดียดอตีกีแต่งอ่อนนั้นเอาเตยมีนสิทธิ์ขนมการบัดขมเอาได้เชียเผาประโยชน์ให้หนึ่งสลายพิบระบบประชิปรดได้เชียสาธารณะนุติบรรดาอาดอมมีนมติคลาได้บานเลือกลางทารัฐบิบาลหักไปโดยจิมันบานเพื่อการดอกสไลด์หรือก่อสไลด์คิวเตอร์โรพบในปัญหาที่ปัญไตใบจีบานเพื่อการจับคลุ่นหอยก็บรรจุตัวการตุลาการเพียงแต่ไม่ต้องแต่นี่มปีเอาไว้จะไอ้ดอกมันอันนี้คือการเลือกลางจัดประกันโดยมีนสมานจัดคืออะสมานจัดคือดักได้ตำแหน่งกำพอโดยเชิดสดชัดมเลริรัฐบิบาลยังยืนคืนทาลมหอปยาการในกลางการต่อตังต่อว่าเป็นจริงมติยังมีกรุ๊ปสถาบันแต่ก็เราโหตลอดมีองค์การกลายรัฐบิบาลก็ปรุงแต่ต่อสู้ยกที่ฮอตจะสลายการต่อสลายเชิดในทีในบังก็ยังคืนทาเนี่ยต่อว่ามวยจำนวนแต่ฟุตบอลเธอได้รู้ใส่จะหายเป็นเนี้ยดอกได้นั่งมาต่อว่าต่อแต่เตี้ยให้เราโหตลอดนอมเคลียให้บัดเนาโดยฉะนั้นยังเชื่อทาในขนมรสพียังมีกระดาษปะไอสังคุจิตได้ลุกแต่งแต่จูรุมหายจูเป็นเรื่องในเนี่ยหายต่อวานน้องยังมีดอกสายอาจดอกสายตามระยะสพีหายเรื่องกิจการดอกเตี้ยยังมันอาจดอกสายมวยเมาหรือมวยไงมันเต้ก็จะยังเคยมีเปรบลียังเคยมีการยุกยุลการสหการระเวียงเคลียร์เคลียร์โดยฉะนั้นปฏิกรรมยังอาจฝึกบ้านกำแต่ทับในขนมฉบับปฏิกรรมเหมือนเป็นฝึกบ้านตามโนสินเจตนาหรืออำนาจยังเชียเหตุเนี่ยต่อว่าหรืออำนาจเชียสมาชิกในกระดับปะประชังที่โดยฉะนั้นเอาไว้ได้ข้อฉบับเนี่ยนั่นเป็นตัวตู้ในจำพวกมุกฉบับอาดอมขนมระยะปีประมาณไทยบอกนี่โดยสารแต่มีการจับคลุนทั้งห้อยคณะปาสุขุจิตบานเจนสกัดได้ประกาศปรมีนทาการนี้คือเชียการในนโยบายจำนายข่าวรัฐบิบาลกระดูกคณะปาปิจิจุนบานอ้างทานี่คือเชียการอนุวัตฉบับแต่อาดอมเมื่อเตอร์วิหะดูเชียใจที่มันได้สร้างระเบียงการอนุวัตฉบับให้นังปัญหานโยบายแต่เอาไว้จีปัญหานโยบายหายตาไว้จีการอนุวัตฉบับแต่ยังถูกโดยนั้นดำเนินการอนุวัตฉบับให้นังปัญหานโย
យោបាយនេះកុំឲ្យលោកឡំគ្នាឯងបាទយើងយល់ឃើញថាអ្វីយើងឃើញតែគណៈបកដែលធ្លាប់នៅក្រៅអំណាចឬគណៈបកដែលគេតាំងខ្លួនជាគណៈបកប្រឆាំងនោះតែងតែយកនយោបាយមកឲ្យការពារខ្លួនគេឧទាហរណ៍ជាក់ស្ដែងនៅក្នុងការធ្វើបាតកម្មមួយដែលយើងសុំទៅអាជ្ញាធរដែលគេមានកម្រិតមនុស្សដើម្បីងាយស្រួលក្នុងកិច្ចការពារសន្តិសុខនិងសុវត្ថិភាពឲ្យអ្នកធ្វើបាតកម្មក៏ដូចជាការពារផលប្រយោជន៍จากសាធារណជនគេមិនដែលស្ដាប់ទេគេមិនដែលទទួលមិនដែលក្នុងពាក្យនេះគេថាមិនដែលសហការជាមួយនឹងអាជ្ញាធរទេគឺគេបង្កើតខ្លួនគេឲ្យខ្លាយទៅជាអាជ្ញាធរផ្ទាល់របស់ប្រពន្ធគេហើយចំណុចនេះច្បាប់មួយដែលមានរួចស្រេចគេអត់គោរពទៀតគេបង្កើតច្បាប់ដើម្បីខ្លួនគេផ្ទាល់ដូច្នេះយើងមិនអនុញ្ញាតឲ្យមានច្បាប់ពីរមួយសម្រាប់ច្បាប់អ្នកគ្រប់គ្រងរដ្ឋមួយជាច្បាប់របស់អ្នកប្រចាំងឬឯកគណៈបកដទៃនោះទេយើងគឺមានច្បាប់តែមួយដែលយើងនាំគ្នានិយាយថានីតិរដ្ឋបើប៉ះពាល់នឹងច្បាប់គាត់ថាអ្នកនឹងមិនមែនការទទួលខុសត្រូវរបស់អ្នកនយោបាយទេតែប៉ុន្តែគាត់តែងតែយកនយោបាយមកគ្របដណ្ដប់ឬក៏ជារនាំងនៃជញ្ជាំងបញ្ជាការអនុវត្តច្បាប់ដូច្នេះខ្ញុំជឿថាតើនៅពេលថ្ងៃមុខតើគណៈបកប្រឆាំងឬគណៈបកសង្គ្រោះជាតិនឹងគាត់មានលទ្ធភាពក្នុងការគ្រប់គ្រងក្រមអាណាធិបតេយ្យដែលយកការហិង្សានឹងយកមកអនុវត្តដែរទេដូច្នេះទោះជាមានគណៈបកនឹងឡើងទៅកាន់អំណាចយ៉ាងណាក៏ដោយឬនៅក្នុងទស្សនវិជ្ជាណាក៏ដោយក៏ប៉ុន្តែគណៈបកនឹងត្រូវការអាជ្ញាធរត្រូវការច្បាប់ដើម្បីតម្រែតម្រង់ដើម្បីថែរក្សាស្ថិរភាពនិងសន្តិភាពសម្រាប់សង្គមដូច្នេះការយកពាក្យថាជារឿងនយោបាយអានឹងជាពាក្យមួយគួរឲ្យខ្មាស់មិនគួរណាយកមកលោកឡំនៅក្នុងខ្សែរឿងទេដោយក្នុងករណីនេះគឺជាករណីនៃនីតិវិធីនៃតុលាការតែប៉ុណ្ណោះដូច្នេះយើងចាំមើលថាតុលាការគាត់មានអ្វីដែលជាផុសតាងពិតប្រាកដដែលសាងជាអង្គហេតុនៅក្នុងករណីในក្នុងការខាត់ខ្លួនក្នុងកិច្ចការវិនិច្ឆ័យប៉ុន្តែកន្លងមកក៏មានការអនុវត្តច្បាប់ដែរប៉ុន្តែចុងក្រោយគឺដោះស្រាយចេញគឺការសម្របសម្រួលផ្នែកនយោបាយតើករណីចុងក្រោយនេះអាចនឹងមានការសម្របសម្រួលទៅទៀតបាទរឿងសម្របសម្រួលនយោបាយមិនមែនយើងគណៈបព្វជិជនសម្របសម្រួលនយោបាយជាមួយនឹងគណៈបកឯសង្គ្រោះជាតិដោយនាំគ្នាលេងចោលទាំងអស់ពីពន្ធនាគារហើយហែកច្បាប់ចោលឬហែករដ្ឋធម្មនុញ្ញចោលគឺមិនមែនចឹងទេគឺយើងគ្រាន់តែធ្វើអ្វីដែលជាការសម្របសម្រួលជាមួយគ្នាដើម្បីឲ្យមានកំណែទម្រង់ឲ្យមានការវិវត្តនយោបាយបានប្រសើរដូច្នេះបានសេចក្តីថាអ្នកធ្វើបាតកម្មជាមួយគណៈបកសង្គ្រោះជាតិដែលគាត់ធ្វើដោយភាពអហិង្សាដែលមិនប៉ះពាល់ដល់សិទ្ធិអ្នកដទៃអ្នកនឹងមិនដែលប៉ះពាល់នៅក្នុងការខាត់ខ្លួនការចាប់ចងទេនេះហើយដែលគេហៅថានីតិរដ្ឋនិងការប្រឆាំងនីតិរដ្ឋភាពនេះបាទអរគុណច្រើនឯកឧត្តមផៃស៊ីផានដែលបានចំណាយពេលដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះសិក្សានៅសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ដូចជាបានទៅសិក្សានៅសហរដ្ឋអាមេរិករមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ក្នុងឱកាសបុណ្យអុំទូកនេះឋានសួគ៌បូកូសូមផ្ដល់ជូនកញ្ចប់បញ្ចុះតម្លៃពិសេសត្រឹមតែ$50សម្រាប់2នាក់ព័ត៌មានលម្អិតសូមតាក់ទងលេខទូរស័ព្ទ033 683 88 88តាក់ទងក្រុមហ៊ុនមេកុង Market ទំនិញគ្រប់ប្រភេទនៅលើទីផ្សារពិភពលោកនិងមកដល់ដៃរបស់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងផ្ដោតសំខាន់ទៅលើកំណើនសេដ្ឋកិច្ចពិភពលោកដែលបណ្ដាប្រទេសមហាអំណាចសេដ្ឋកិច្ចកំពុងតែជួបប្រជុំគ្នានៅប្រទេសអូស្ត្រាលីដោយយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចា៎ជំរាបសួរម៉ូនីកាជំនួបកម្ពុជា Z20 បានបើកទ្វារនៅថ្ងៃនេះនៅប្រទេសអូស្ត្រាលីរដ្ឋាភិបាលអូស្ត្រាលីប្រទេសម្ចាស់ផ្ទះដឹកនាំការប្រជុំបានលើកឡើងពីការចូលរួមរបស់ប្រទេសទាំង20ដើម្បីចាត់វិធានការនានាដើម្បីធ្វើយ៉ាងណាធ្វើឲ្យផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកទាំងមូលកើនឡើងជាង 2% ឬក៏ $2,000 លានបន្ថែមទៀតពីពេលនេះរហូតដល់ឆ្នាំ 2019 បុប្ផា $2,000 លាននេះគឺច្រើនណាស់មើលទៅតើប្រទេស Z20 អាចសម្រេចទិសដៅរបស់ខ្លួនបានដែរឬទេចា៎ម៉ូនីកាដំបូងខ្ញុំចង់បញ្ជាក់បន្តិចថាប្រទេសមានឧស្សាហកម្មរីកលូតលាស់ទាំង20ដែលនៅក្នុងនោះមានសហភាពអឺរ៉ុបផងដែរនោះតំណាងឲ្យសេដ្ឋកិច្ចពិភពលោកប្រមាណ 85% កាលពី
ពីខែកុម្ភៈនៅដើមឆ្នាំនេះគឺថាក្រមរដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់ប្រទេស G20 ហ្នឹងបានរួមគ្នាកំណត់ទិសដៅមួយគឺធ្វើយ៉ាងណាឲ្យផលិតផលនៅក្នុងសរុបរបស់ពិភពលោកឬក៏ហៅថា PIB ហ្នឹងកើនឡើងជាង 2% បន្ថែមទៀតនៅក្នុងរយៈពេល5ឆ្នាំទៅមុខដើម្បីធ្វើឲ្យផលិតផលនៅក្នុងសរុបរបស់ពិភពលោកទាំងមូលកើនឡើងច្រើនជាង 2% មូលនិកាក្រុមប្រទេសមហាឧស្សាហកម្មទាំង20បានកំណត់វិធានការច្រើនជាង 1000 ដូចជាការបន្ថែមការវិនិយោគទៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធការធ្វើកំណែទម្រង់ផ្នែកហិរញ្ញវត្ថុហើយនឹងការលើកទឹកចិត្តឲ្យមានការដោះដូរពាណិជ្ជកម្មនៅក្នុងពិភពលោកតាមលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីម៉ូនីកាជំនួបកម្ពុជា G20 នៅក្នុងទីក្រុងព្រីស្បាននេះគួរតែជាកន្លែងដែលមេដឹកនាំប្រទេសមហាឧស្សាហកម្មនឹងជជែកពិភាក្សាគ្នាបានខ្លាំងដើម្បីបង្កើតការងារធ្វើដល់ប្រជាជនមិនថានៅក្នុងប្រទេសអ្នកមានឬក៏នៅក្នុងប្រទេសក្រីក្រទេហើយម្យ៉ាងទៀតគេគួរតែពិភាក្សាគ្នាដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការលួចបន្លំកិច្ចពន្ធឬក៏ពិភាក្សាពីយុទ្ធសាស្ត្រនានាដើម្បីពង្រឹងសេដ្ឋកិច្ចពិភពលោកដោយសារជាប្រទេសម្ចាស់ផ្ទះនោះគឺថាអូស្ត្រាលីនឹងបានចេញមុខសន្យាថាប្រទេស G20 នឹងធ្វើការបានសម្រេចដើម្បីធ្វើឲ្យផលិតផលនៅក្នុងស្រុកសរុបពិភពលោកនឹងកើនជាង 2% ក៏ប៉ុន្តែអ្នកជំនាញជាច្រើនវិញម៉ូនីកាបានវិតម្លៃថាក្រុមប្រទេស G20 មើលទៅពិបាកនឹងសម្រាប់ទិសដៅនេះណាបើសិនជាគេមើលទៅលើកំណើនសេដ្ឋកិច្ចដែលស្ទើរតែស្មើសូន្យរបស់ប្រទេសនៅអឺរ៉ុបហើយនឹងកំណើនសេដ្ឋកិច្ចដែលមិនសូវល្អប៉ុន្មាននៅក្នុងប្រទេសជប៉ុននេះគេនៅមិនទាន់និយាយដល់កំណើនសេដ្ឋកិច្ចរបស់ប្រទេសដែលទើបតែមានសេដ្ឋកិច្ចរីករាលដាលថ្មីដូចជាមហាអំណាចចិនជាដើមដែលបច្ចុប្បន្ននេះកំពុងតែចង់ដើរថយក្រោយផងជាក់ស្ដែងលោក Jacob Lew រដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកវិញម៉ូនីកាបានអះអាងការពីថ្ងៃពុធកន្លងទៅថាស្ថានភាពសេដ្ឋកិច្ចមិនសូវល្អនៅអឺរ៉ុបនេះគឺជាកត្តារាំងស្ទះដ៏ចម្បងមិនអាចឲ្យពិភពលោកនឹងជួបកំណើនសេដ្ឋកិច្ចខ្លាំងហើយនឹងទេដោយដែលគេធ្លាប់បានកំណត់ទុកកាលពីដើមឆ្នាំនេះគឺថាចាប់តាំងពីមានវិបត្តិហិរញ្ញវត្ថុឆ្នាំ2008មកអឺរ៉ុបនឹងនៅតែមិនទាន់ងើបរួចពីវិបត្តិនៅឡើយទេតាមរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកគឺថាធនាគារកណ្ដាលអឺរ៉ុបតែម្នាក់ឯងមិនអាចជួយស្រោចស្រង់កំណើនសេដ្ឋកិច្ចរបស់អឺរ៉ុបទាំងមូលបានទេក៏ប៉ុន្តែគឺប្រទេសសមាជិកអឺរ៉ុបដែលត្រូវតែធ្វើការចូលរួមគ្នាបានច្រើនដើម្បីធ្វើកំណែទម្រង់រចនាសម្ព័ន្ធនៅក្នុងស្រុកចំណែកឯសហភាពអឺរ៉ុបវិញគឺថាត្រូវតែប្រុងប្រយ័ត្នខ្លាំងនៅក្នុងរឿងធ្វើនយោបាយរដ្ឋបတ်ថវិការបស់ប្រទេសសមាជិកពីព្រោះថាគឺនយោបាយរដ្ឋបတ်ថវិកានេះហើយដែលធ្វើឲ្យមានការខ្វះការវិនិយោគហើយនឹងបានកាត់បន្ថយចំណាយសាធារណៈដែលជាឧបសគ្គចម្បងនៃកំណើនសេដ្ឋកិច្ចអឺរ៉ុបគ្មានកំណើនសេដ្ឋកិច្ចរបស់អឺរ៉ុបម៉ូនីកានោះគឺពិភពលោកទាំងមូលក៏មិនអាចនឹងជួបកំណើនសេដ្ឋកិច្ចបានដែរជាមួយនឹងការកើនឡើងនៃផលិតផលក្នុងស្រុកសរុបក្នុងកម្រិតថេរអាមេរិកឯណោះវិញបុប្ផាបានដើរតួជាកូនសិស្សល្អលោកប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាបានអះអាងកាលពីថ្ងៃសៅរ៍នៅថ្ងៃសៅរ៍នេះថាការងារដែលអាមេរិកបានបង្កើតកន្លងមកមានចំនួនច្រើនបើប្រៀបធៀបនឹងចំនួនបូកបញ្ចូលគ្នារវាងការងារអឺរ៉ុបនិងជប៉ុនបើសិនមានគំរូសេដ្ឋកិច្ចល្អដូច្នេះហេតុអីបានជាអាមេរិកត្រូវខ្វាយខ្វល់ពីកំណើនសេដ្ឋកិច្ចនៅអឺរ៉ុបឬក៏នៅប្រទេសទើបមានសេដ្ឋកិច្ចរីកលូតលាស់ធ្វើអ្វីបុប្ផាចាស់ជាការពិតម៉ូនីកាផលិតផលនៅក្នុងស្រុកសរុបរបស់អាមេរិកគឺថាបានកើនឡើងថេរប្រមាណ 3.5% នៅក្នុងមួយឆ្នាំអាមេរិកគឺថាបានបង្កើតការងារធ្វើរាប់ម៉ឺនសម្រាប់ប្រជាជនរបស់ខ្លួនអាមេរិកគឺជាប្រទេសមហាអំណាចសេដ្ឋកិច្ចតែមួយគត់ដែលអាចរក្សាកំណើនសេដ្ឋកិច្ចបានល្អជាងគេបើប្រៀបធៀបទៅនឹងអឺរ៉ុបដែលមានកំណើនសេដ្ឋកិច្ចមិនដល់ 1% ផងសម្រាប់ឆ្នាំនេះម៉ូនីកាក៏ប៉ុន្តែតាមលោកប្រធានាធិបតីអាមេរិកគឺថាអាមេរិកនឹងមិនអាចទូលរែកពន្ធកំណើនសេដ្ឋកិច្ចពិភពលោកបានតែម្នាក់ឯងទេពលគឺគេមិនត្រូវសង្ឃឹមរងចាំឲ្យអាមេរិកនឹងចាំតែនាំកំណើនសេដ្ឋកិច្ចឲ្យពិភពលោកដែរផ្ទុយទៅវិញម៉ូនីកាប្រធានាធិបតីអាមេរិកបានលើកទឹកចិត្តឲ្យប្រទេសដែលចូលរួមនៅក្នុងជំនួបកំពូល G20 នឹងចាត់វិធានការជាក់ស្ដែងដើម្បីធ្វើយ៉ាងណាជំរុញកំណើនសេដ្ឋកិច្ចពិភពលោកទាំងមូលគឺថាមិនថាប្រទេសទាំងនោះជាប្រទេសអ្នកមានឬក៏ប្រទេសដែលទើបតែមានសេដ្ឋកិច្ចរីកលូតលាស់ថ្មីនោះទេនិយាយពីប្រទេសទើបមានសេដ្ឋកិច្ចរីកលូតលាស់ថ្មីក្រុមប្រទេស BRICS ដែលមានប្រេស៊ីលរុស្ស៊ីឥណ្ឌាចិននិងអាហ្វ្រិកខាងត្បូងបានបង្ហាញឆន្ទៈចង់បង្កើតឲ្យចេញធនាគារអភិវឌ្ឍន៍រួមមួយនៅឆ្នាំ2016ខាងមុខនេះបុប្ផាចាស់ម៉ូនីកាគឺនៅក្រៅក្របខ័ណ្ឌជំនួបកម្ពុជាដែលប្រទេសទាំង5របស់ BRICS បានបង្ហាញពីមហិច្ឆតាចងសម្ព័ន្ធភាពនឹងគ្នាដើម្បីធ្វើយ៉ាងម៉េចបង្កើតឲ្យចេញនូវធនាគារអភិវឌ្ឍន៍របស់ BRICS ឲ្យបាននៅឆ្នាំ2016ខាងមុខដោយម៉ូនីកាបានលើកឡើងខាងដើមគឺថាធនាគារអភិវឌ្ឍន៍កើតចេញពីកិច្ចព្រមព្រៀងរបស់ប្រទេស BRICS កាលពីខែកក្កដាកន្លងទៅនេះខ្ញុំសូមបញ្ជាក់ត្រង់ចំណុចនេះធនាគារអភិវឌ្ឍន៍ដែលមានទីតាំងនៅ
ក្នុងទីក្រុងសៀងហៃនៅក្នុងប្រទេសចិនហើយនឹងមានទឹកប្រាក់បម្រុងប្រមាណ$50,000 លាននោះមូនីកាមាននយោបាយទិសដៅផ្ដល់ជំនួយផ្ដល់ប្រាក់កម្ចីសម្រាប់ការវិនិយោគទៅលើវិស័យហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសដែលក្រីក្រឬក៏ក្នុងប្រទេសកំពុងអភិវឌ្ឍគេមើលឃើញថាស្ថាប័នហិរញ្ញវត្ថុមួយនេះដែលផ្ដួចផ្ដើមគំនិតដោយប្រទេសចិននឹងអាចដើរតួជាគូប្រជែងដោយផ្ទាល់ដោយចេញមុខជាមួយនឹងធនាគារពិភពលោកនិងមូលនិធិរូបិយវត្ថុអន្តរជាតិ FME ដែលរហូតដល់ពេលនេះកាន់កាប់ដោយអាមេរិកនិងសហភាពអឺរ៉ុបគឺនៅក្នុងជំនួបជាមួយនឹងប្រមុខដឹកនាំចិនរុស្ស៊ីឥណ្ឌានិងអាហ្វ្រិកខាងត្បូងនេះមូនីកាលោកស្រីប្រធានាធិបតីប្រេស៊ីលបាននិយាយដោយមិនលាក់លៀមថាគេបង្កើតធនាគារអភិវឌ្ឍន៍ BRICS នេះឡើងនៅក្នុងទិសដៅបង្កើនទូនាទីឲ្យកាន់តែមានសារៈសំខាន់របស់ប្រទេស BRICS នៅក្នុងការសម្រេចចិត្តនានារបស់ប្រទេសអន្តរជាតិដែលរហូតមកដល់ពេលនេះត្រូវក្តាប់គ្រប់គ្រងតែម្នាក់ឯងដោយប្រទេសលោកខាងលិចហើយនៅថ្ងៃស្អែកនេះដែរមូនីកានាយរដ្ឋមន្ត្រីឥណ្ឌាវិញបានបញ្ជាក់ដែរថាឥណ្ឌានឹងបានត្រៀមរួចហើយនៅបេក្ខជនរបស់ខ្លួនសម្រាប់ប្រជែងយកតំណែងប្រធានអនាគតប្រធានធនាគារ BRICS មូនីកាចាអរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូកាចលនាចង់រកស៊ីនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្នត្រូវគេមើលឃើញថាមានច្រើនឡើងមនុស្សជាច្រើនបាននិយាយថាធ្វើការឲ្យគេមិនងាយនឹងខ្លាចជាអ្នកមាននោះទេបើចង់មានតើតែរកស៊ីឬក៏ធ្វើជាម្ចាស់អាជីវកម្មខ្លួនឯងប៉ុន្តែគ្រប់គ្នាមិនអាចចេះតែខ្លាចជាសហគ្រិនបាននោះឡើយពីព្រោះឧបសគ្គធំក្នុងការធ្វើជំនួញរួមមានផ្នែកថវិកាគំនិតបង្កើតរបរថ្មីនិងចំណង់ចំណូលចិត្តរបស់មនុស្សតែពាណិជ្ជករមួយចំនួនដែលកំពុងតែជោគជ័យនោះបាននិយាយថាសម័យឥឡូវបើគេមានតែគំនិតរកស៊ីតែគ្មានប្រាក់ក៏អាចខ្លាចជាពាណិជ្ជករបានដែរសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយូការបស់អឹមណាវិនដូចតទៅការវិនិយោគមុំ9ដើមទុនគឺពីខាងតាម៉ាក់ទាំងអស់ទាំង 4-5 នាក់ហ្នឹងនៅចំពោះមុខមីក្រូរបស់វិទ្យុបារាំងអន្តរជាតិពាណិជ្ជករវ័យក្មេងម្នាក់ដែលជាម្ចាស់ហាងកាហ្វេប្រោនបាននិយាយពីការប្រថុយប្រឋានក្នុងការរកស៊ីលក់កាហ្វេទំនើបនៅក្នុងទីក្រុងភ្នំពេញលោកចាងប៊ុនលៀងបានបើកហាងលក់កាហ្វេនៅក្នុងឆ្នាំ2009រយៈពេលប្រមាណ5ឆ្នាំមកនេះអាជីវកម្មនេះត្រូវបានគេមើលឃើញថាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ហាងកាហ្វេប្រោននឹង10កន្លែងសិតតែមានលក្ខណៈdecor ស្អាតហើយនៅកាច់ជ្រុងច្រើននៅក្នុងកាច់ជ្រុងភាគច្រើននៅទីក្រុងភ្នំពេញហ្នឹងពេលបើកមុនដំបូងតាមធម្មតាបងរស់ស៊ីតែងតែមុនដំបូងមិនទាន់ចំណេញភ្លាមទេវានៅខាតប្រហែលជាចិត្តមួយឆ្នាំជាងប៉ុន្តែយើងកំណើនភ្ញៀវយើងមានការភ្ញៀវចំនួនភ្ញៀវកើនឡើងហ្នឹងការរីកចម្រើនរបស់អាជីវកម្មកាហ្វេនេះអាចបង្ហាញថាត្រូវទៅនឹងពាក្យមួយឃ្លាដែលគេធ្លាប់បានឮគឺពាក្យថាធ្វើការឲ្យគេមិនងាយនឹងខ្លាយជាអ្នកមាននោះទេបើចង់មានតតែរកស៊ីឬធ្វើអាជីវកម្មអ្វីមួយដោយខ្លួនឯងការលើកឡើងបែបនេះភាគច្រើននៅក្នុងស្រទាប់យុវវ័យនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះម្នាក់ចង់រកស៊ីមែនប៉ុន្តែការបោះជំហានទៅកាន់ការបើកអាជីវកម្មផ្ទាល់ខ្លួននោះមិនមែនជាការងាយស្រួលនោះឡើយគំនិតបង្កើតមុខរបរថ្មីថវិកាបរិយាកាសសង្គមជាឧបសគ្គធំចំពោះអ្នកដែលចង់ក្លាយទៅជាអ្នកមានក្រុមអ្នកជំនួញធំដែលអ្នកខ្លះជាអ្នកជំនួញជើងចាស់អ្នកជំនួញជើងថ្មីបានលើកទឹកចិត្តដល់ប្រភេទមនុស្សដែលមានគំនិតរកស៊ីខ្ញុំចង់ឲ្យមានសហគ្រិនជាស្មារតីសហគ្រិននៅក្នុងខ្លួនបើទោះបីជាគាត់ចាប់ផ្ដើមអាជីវកម្មដោយមានការឧបត្ថម្ភប្រាក់ពីឪពុកម្ដាយយ៉ាងណាក្ដីតែពាណិជ្ជករវ័យ28ឆ្នាំរូបនេះបានផ្ដល់យោបល់ថានៅពេលគេគិតពីការរកស៊ីគេគួរតែរកឲ្យឃើញពីមុខជំនួញថ្មីចំពោះបញ្ហាថវិកាជារឿងបន្ទាប់ប៉ុណ្ណោះខាងក្រុមការងារខ្ញុំយើងសំណាងថាយើងមានទុនពីខាងឪពុកម្ដាយប៉ុន្តែសម្រាប់អ្នកដែលគាត់ពុំមានទុនកុំអស់សង្ឃឹមព្រោះជួនកាលយើងពុំទាន់មានទុនប៉ុន្តែយើងមានគំនិតយើងអាចនឹងធ្វើម៉េចសិក្សាពីគំនិតនឹងឲ្យបានច្រើនតែយើងទៅធ្វើការគេដែរធ្វើការគេក៏យើងមានធ្វើម៉េចយើងសន្សំឬមួយក៏យើងមើលយើងខំធ្វើម៉េចអភិវឌ្ឍឲ្យគំនិតយើងហើយយើងបដាយើងរកទុនពីខាងផ្នែកផ្សេងមកដែលអាចថាយកមកវិនិយោគទៅលើគំនិតរបស់យើងបានព្រោះឥឡូវហ្នឹងវាខ្ញុំគិតថា3-4-5ឆ្នាំទៀតក៏មានបរទេសគាត់ចូលមកច្រើនដែលគាត់ត្រូវការគំនិតដើម្បីបើកជាអាជីវកម្មឬមួយធ្វើការរកស៊ីអីដែលគាត់ចង់បានគំនិតជាជាងគាត់មានលុយប៉ុន្តែគាត់មិនមានគំនិតច្រើនហ្នឹងចំណែកលោកសោមសម្បត្តិនាយកប្រតិបត្តិក្រុមហ៊ុនថ្នាំពណ៌ជាតិឈ្មោះថា Compen លោកទទួលស្គាល់ដែលថាគំនិតបង្កើតមុខចំនួនជារឿងសំខាន់
ផ្ដើមអាជីវកម្មដោយខ្លួនឯងកាលពីឆ្នាំ 2003 លោកសោមសម្បត្តិនិយាយថាកាលនោះគាត់គ្មានប្រាក់ឡើយប៉ុន្តែលោកមានផែនការអាជីវកម្មល្អិតល្អន់មួយគឺពេលដែលចាប់ផ្ដើមខ្លួនខ្ញុំគឺគ្មានលុយទល់តែសោះហ្មងបទពិសោធន៍របស់ខ្ញុំគឺយើងធ្វើបានមែនដោយសារយើងចាប់ផ្ដើមធ្វើអាជីវកម្មដោយគ្មានលុយទេមានន័យថាមិនមែនន័យថាយើងធ្វើគ្មានលុយជារៀងរហូតទេណាប៉ុន្តែយើងប្រើពាក្យថាចាប់ផ្ដើមបានដោយគ្មានលុយទេបាទចាប់ផ្ដើមបានដោយគ្មានលុយនៅពេលដែលយើងចាប់ផ្ដើមហើយបានយើងចាប់ផ្ដើមទៅនៃខ្វះស្វែងរកដើមទុនបន្ថែមអីទៀតអាហ្នឹងបានយើងទៅរកប្រភពលុយប្រភពអីតែសំខាន់ការចាប់ផ្ដើមអត់មែនយកលុយមកចាប់ផ្ដើមទេការពិតគឺយកគំនិតបាទយកតែបញ្ញាអីដែលមកចាប់ផ្ដើមហើយត្រូវមានផែនការច្បាស់លាស់លោកសោមសម្បត្តិបានបញ្ជាក់ពីសារៈសំខាន់នៃគំនិតធ្វើអាជីវកម្មថ្មីគំនិតដែលមិនចម្លងតាមគេនោះរាល់ការធ្វើអាជីវកម្មទាំងអស់គំនិតច្នៃប្រឌិតហើយនិងគំនិតបង្កើតថ្មីនេះខ្ញុំជឿថាដើរតួសំខាន់ណាស់ពីព្រោះបើសិនជាយើងធ្វើរឿងដដែលថ្ងៃណាមួយការប្រកួតប្រជែងវាកាន់តែប្រឈមទៅគឺថាកម្រៃចំណេញនឹងនៅសល់តិចណាខ្ញុំជឿថាយើងអាចធ្លាប់ឮថាអ្នកខ្លះគាត់ថារ៉ូស៊ីរងថ្ងៃគឺថាអត់ចំណេញសោះបាទនៅពេលដែលមានដែលឮពាក្យថារ៉ូស៊ីអត់ចំណេញគឺការពិតដោយសារតែអ្នកធ្វើអាជីវកម្មហ្នឹងគាត់ខ្វះការច្នៃប្រឌិតហើយនិងខ្វះគំនិតបង្កើតថ្មីក្រៅពីត្រូវចេះត្រូវសង្កេតមើលថាមានមុខរបរអ្វីថ្មីប្លែកមិនទាន់មានគេរកស៊ីនៅឡើយការតស៊ូការសន្សំសំចៃក៏ជាការសំខាន់នោះដែរមហាសេដ្ឋីល្បីឈ្មោះនៅកម្ពុជាម្នាក់គឺលោកអុកញ៉ាម៉ុងរិទ្ធីដែលបច្ចុប្បន្នជាសមាជិកព្រឹទ្ធសភាម្នាក់ផងនោះលោកធ្លាប់បានប្រាប់វិទ្យុបារាំងថាបើគេចង់មានគេត្រូវសម្រាកឲ្យតិចជាងការធ្វើការត្រូវចាយឲ្យតិចជាងចំណូលមុនខ្លាយជាសេដ្ឋីស្រុកខ្មែរដោយពេលបច្ចុប្បន្ននេះលោកម៉ុងរិទ្ធីបានផ្ដើមមុខរបរជាមួយនឹងមាស3ហ៊ុនដែលជាក្រវិលរបស់ប្រពន្ធគាត់តែប៉ុណ្ណោះការចាប់ផ្ដើមរកស៊ីរបស់ខ្ញុំនឹងឃើញប្រពន្ធនឹងមានក្រវិលទងវា3ហ៊ុនហ្នឹងក៏យកទៅដូរអង្គហើយដូរសាច់គោលហុងហើយកនួចចឹងមកយកមកអាំងសាច់គោអាំងនំប៉័ងលក់ក្នុងនោះផងដែរគឺយើងមិនមែនធ្វើតែប៉ុណ្ណឹងរស់ទេគឺខ្ញុំក៏ទៅដាក់ពាក្យសុំលីបាវនៅកំពង់ផែភ្នំពេញលីបាវផងចេញមករត់កង់ដុបផងក្រោយមកទៀតមានយើងរកអាលម៉កបានយើងធាក់លម៉កជើងនឹងទៀតច្រើនរឿងណាស់ហើយបើរៀបរាប់មិនដឹងជាស្អីខ្លះជីវិតខ្ញុំគឺរកស៊ីលំបាកតស៊ូមកខ្ញុំចង់ឲ្យបងប្អូនខ្មែរទាំងអស់សំខាន់ប្រជាជនក្រីក្រសូមឲ្យតស៊ូឡើងដេកកោព្រឹកកុំឲ្យដេកយូរពេកកុំហៅថាដេកសំដួលរំលល់សំពេកឈឺតិចថាឈឺខ្លាំងអស់កម្លាំងថាវិលមុខអាហ្នឹងអត់កើតទេស្ដាប់ទៅដើម្បីខ្លាយជាអ្នកជំនួញខ្លាយជាអ្នកមានម្នាក់បានមិនមែនជាការងាយស្រួលនោះទេក្រុមអ្នកជំនួញនិយាយថាបេសកកម្មរបស់សហគ្រិនមិនមែនជោគជ័យត្រឹមតែបានបង្កើតនៅមុខរបរឡើងនោះឡើយមានអាជីវកម្មមានមុខរបរការគ្រប់គ្រងអាជីវកម្មការដឹកនាំក្រុមហ៊ុនឲ្យដំណើរការទៅមុខវាកាន់តែលំបាកទៀតលំបាកជាងពេលបង្កើតថ្មីទៅទៀតលោកសោមសម្បត្តិបាននិយាយថាយុទ្ធសាស្ត្រធ្វើជំនួញឲ្យជោគជ័យមានច្រើនប៉ុន្តែបញ្ហាធនធានមនុស្សជារឿងសំខាន់មួយគឺជាធនធានដែលសំខាន់ជាងគេសម្រាប់គ្រប់ស្ថាប័នទាំងអស់មិនថាស្ថាប័នរដ្ឋមិនថាស្ថាប័នដែលឯកជនទេណាយើងមិនអាចអភិវឌ្ឍក្រុមហ៊ុនទៅបានទេបើមិនជាយើងមិនបានបើមិនជាយើងមិនអភិវឌ្ឍតែធនធានមនុស្សរបស់យើងទេបើឃើញគាត់អត់ចេះយើងបញ្ជូនគាត់ទៅរៀនហើយបើគាត់អត់លុយរៀនយើងអាចឲ្យគាត់ខ្ចីលុយបើមិនជាគាត់ខ្ចីហ្នឹងពិតគាត់ខ្ចីហើយគាត់អត់មានលទ្ធភាពសងទេយើងរកវិធីយ៉ាងម៉េចគឺថាអាចលុបបំណុលនឹងចោលទៅព្រោះបំណុលនឹងចំណាយទៅលើការសិក្សាទេណាហើយបើមិនជាចំណាយលើការសិក្សាហ្នឹងមិនធំទេគឺយើងចេញឲ្យទាំងស្រុងតែម្ដងបើតាមលោកសំសម្បត្តិភាពស្មោះត្រង់ក្នុងការធ្វើអាជីវកម្មក៏ជាផ្នែកសំខាន់ដែរក្នុងនាមជាសហគ្រិនត្រូវមានភាពស្មោះត្រង់នឹងដៃគូពាណិជ្ជកម្មស្មោះត្រង់នឹងអតិថិជននិងស្មោះត្រង់ជាមួយនឹងបុគ្គលិករបស់ខ្លួនដែលភាពស្មោះត្រង់នេះគឺសំខាន់បាទខ្ញុំរហូតដល់ខ្ញុំមានសរសេរនៅលើដែលទ្វាចូលបន្ទប់ខ្ញុំនេះខ្ញុំថាដែលភាពស្មោះត្រង់គឺជាដើមទុនបាទពីព្រោះនៅពេលដែលយើងគេទុកចិត្តយើងគឺគេបកគលការងារឲ្យយើងគេបកគលដែលឱកាសឲ្យយើងច្រើនឧទាហរណ៍ថាដៃគូរបស់ខ្ញុំនៅពេលដែលយើងមានភាពស្មោះត្រង់ជាមួយគាត់
ផ្ដល់ឱកាសឲ្យយើងច្រើនហើយយើងបានខ្លាយទៅជាមនុស្សម្នាក់ដែលថាយើងមានដែលសិទ្ធិសេរីភាពមានអំណាចពេញលេញក្នុងការធ្វើការសម្រេចចិត្តចំណុចមួយទៀតគឺយើងធ្វើអីក៏ដោយគឺថាយើងត្រូវគិតរយៈពេលវែងយើងធ្វើទីផ្សារយើងអត់អាចថាយើងតែកុហកគេថាអាហ្នឹងរបស់ហ្នឹងគុណភាពល្អធ្វើម៉េចឲ្យតែគេទិញបានហើយយើងយកលុយដាក់កប៉ៅនេះគឺថាអត់ធ្វើអញ្ចឹងនេះណាបើល្អចាំប្រាប់គេថាល្អបើមិនសូវល្អត្រូវប្រាប់គេថាអាហ្នឹងមិនសូវល្អទេប៉ុន្តែគាត់ប្រើទៅវាអាចចំណេញថវិកាអញ្ចេះមួយចុះពីរគឺថាយើងមានចំហស្មោះត្រង់ជាមួយអ្នកប្រើប្រាស់របស់យើងអញ្ចឹងបាទតើការរកស៊ីខ្លួនឯងប្រកាសជាអាចคล้ายទៅជាអ្នកមានទាំងអស់នោះឬទេហើយការធ្វើការឲ្យគេមិនអាចคล้ายជាអ្នកមានបានមែនឬយ៉ាងណាចម្លើយនឹងសំណួរនេះពាណិជ្ជករខ្លះទុកឲ្យអ្នកសួរជាអ្នកសម្រេចចិត្តការសម្រេចចិត្តទៅលើបុគ្គលរៀងៗខ្លួនត្បិតអីមនុស្សមិនតិចនោះទេដែលគេមានបានដោយសារការធ្វើការហើយអ្នកខ្លះគេមានប្រាក់តែគេមិនរកស៊ីនោះឡើយរៀនភាសាបារាំងនៅក្នុងនីតិរៀនភាសាបារាំងរបស់យើងនៅក្នុងសប្តាហ៍នេះយើងនឹងលើកឡើងអំពីប្រឡោមលោក W ou le souvenir d'enfance សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅRFI présente Tout un roman, un cours de français par la littérature. មេរៀនទី8ជាប្រឡោមលោកមានចំណងជើងថា W ou le souvenir d'enfance របស់អ្នកនិពន្ធ Georges Perec Georges Perec ជាបុត្រគ្រួសារយូវីសមួយនៅប្រទេសប៉ូឡូញជន្លៀសខ្លួនទៅរស់នៅប្រទេសបារាំងនិងបានបាត់បង់មាតាបិតានៅឱកាសសង្គ្រាមលោកនៅឆ្នាំ1940អាយុបាន6ឆ្នាំឪពុកគាត់ស្លាប់នៅទីសមរភូមិមិនយូរប៉ុន្មានម្ដាយគាត់បាត់ខ្លួននៅក្នុងជំរំមរណៈរបស់ពួកណាស៊ីអាល្លឺម៉ង់សោកនាដកម្មទាំងពីរនេះដិតជាប់នៅក្នុងសតិអារម្មណ៍អ្នកនិពន្ធរហូតដល់ថ្ងៃស្លាប់បន្ទាប់មកម្ដាយមីងខាងឪពុកយកគាត់ទៅចិញ្ចឹមបីបាច់នៅទីក្រុងប៉ារីជាទីដែលយុវជនคล้ายទៅជានិស្សិតខាងអក្សរសិល្ប៍បន្ទាប់មកខាងសង្គមនិងចិត្តសាស្ត្រ Georges Perec សរសេរប្រឡោមលោកជាច្រើនដោយមិនទាំងបានយកទៅចុះផ្សាយទាំងអស់ផងនៅឆ្នាំ1960គាត់រៀបអាពាហ៍ពិពាហ៍និងមានមុខងារជាអ្នករកឯកសារនៅមជ្ឈមណ្ឌលស្រាវជ្រាវ CNRS ដែលគាត់លាឈប់ប៉ុន្មានឆ្នាំក្រោយមកបន្ទាប់ពីជោគជ័យនៃការនិពន្ធដែលអនុញ្ញាតឲ្យគាត់រស់ដោយមិនបានចាំបាច់ធ្វើការ Georges Perec ចែកឋានទៅនៅក្នុងអាយុ46ឆ្នាំដោយជំងឺមហារីកសួតនិងបានទុកវណ្ណកម្មមួយសរសេរមិនទាន់ចប់ប៉ុន្តែមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងអក្សរសិល្ប៍បារាំងក្នុងភាគទី2នៃសតវត្សទី20គាត់ស្ថិតនៅជាអ្នកនិពន្ធម្នាក់ដ៏សំខាន់និងមានទេពកោសល្យចម្លែកជាងគេតាំងពីវ័យក្មេងម្លេះចំពោះ Georges Perec អក្សរសិល្ប៍คล้ายទៅជាពិភពដែលគាត់អាចតាក់តែងគ្រួសារមួយឡើងវិញតាមរយៈការនិពន្ធគាត់ស្វែងរកអតីតកាលនិងអនុស្សាវរីយ៍នៃមាតាបិតាជាទីស្នេហា J'écris parce qu'ils ont laissé en moi leur marque indélébile et que la trace en est l'écriture. L'écriture est le souvenir de leur mort et l'affirmation de ma vie. លក្ខណៈសម្គាល់ប្លែកខុសពីគេរបស់ Georges Perec មានប្រភពចេញមកពីមនោសញ្ចេតនាតែមួយគឺការបាត់បង់អ្វីជាទីស្រឡាញ់និងជីវិតឥតន័យដូច្នេះកាលណាគាត់រំលឹកអនុស្សាវរីយ៍ដូចជានៅក្នុង Je me souviens ឬក៏រំលឹកទីកន្លែងធ្លាប់ស្គាល់នៅក្នុង Espèce d'espace ទេពកោសល្យនៃការសរសេរជីវប្រវត្តិខ្លួនឯងស្ថិតនៅលើចំណោទជាសំណួរដដែលមួយដ៏សំខាន់គឺន័យនៃជីវិតប៉ុន្តែដើម្បីគេចចេញពីព្រហ្មលិខិតនិងការនិរទេសខ្លួនគាត់បង្ខំខ្លួនចូលជាសមាជិកនៅក្នុងសមាគម Oulipo
ឬ ouvroir de la littérature potentielle ជាទីដែលការសរសេរនិពន្ធស្ថិតនៅក្នុងប្រព័ន្ធមួយតាក់តែងឡើងឲ្យបានប្រសើរនិងខ្ពស់ដល់កម្រិតប្រឡោមលោកលើកទី1របស់ Georges Perec Les choses សរសេរនៅឆ្នាំ 1965 ចោទជាបញ្ហាទៅលើតម្លៃមួយចំនួននៃសង្គមប្រើប្រាស់និងប្រាប់ឲ្យដឹងនៅនិន្នាការមួយដ៏សម្បូរបែបផ្នែកខាងការរាប់ចំនួននិងការពិពណ៌នាយ៉ាងល្អិតល្អន់នៅពេលចុះផ្សាយប្រឡោមលោកនេះត្រូវបានគេសម្ដែងជារយៈកិច្ចនិងបានទទួលរង្វាន់អក្សរសិល្ប៍មួយដ៏សំខាន់ស្នាដៃឯទៀតឲ្យតម្លៃទៅលើការប្រើលំនាំពាក្យដដែលដល់កំ ប្លែងស្ងួតនេះជាល្បែងលេងពាក្យប្រកាសការបាត់បង់គឺ la disparition ជាប្រឡោមលោកមួយសរសេរដោយគ្មានប្រើស្រៈបារាំងមួយគឺ voyelle e ជាស្រៈដែលគេប្រើច្រើនជាងគេការស្រាវជ្រាវទាំងនេះសម្រាប់ចេញជាសៀវភៅមួយទៀតគឺ La vie mode d'emploi ជាការតាក់តែងមួយដ៏សម្បើមអស្ចារ្យស្ដីពីជីវភាពនៃអ្នករស់នៅក្នុងអគារមួយខ្នងនៅទីក្រុងប៉ារី La façade a été enlevée de telle sorte que du rez-de-chaussée aux mansardes toutes les pièces qui se trouvent en façade soient instantanément et simultanément visibles. Le roman se borne à décrire les pièces ainsi dévoilées et les activités qui s'y déroulent. សៀវភៅនេះតាក់តែងឡើងឲ្យដូចជាល្បែងផ្គុំរូបឬល្បែងលេងអុកដែរនិងបានទទួលរង្វាន់ Médicis នៅឆ្នាំ 1978 រង្វាន់អក្សរសិល្ប៍បារាំងដែលមានសារៈសំខាន់ស្មើរង្វាន់ Goncourt ដែរ ប៉ុន្តែវណ្ណកម្មដែលសំខាន់ជាងគេប្រហែលជារឿង W ou le souvenir d'enfance ជាមេរៀនយើងថ្ងៃនេះ Georges Perec សរសេររឿងស្រមៃរវើរវាយមួយផ្សំជាមួយជីវប្រវត្តិគាត់ឲ្យចេញទៅជារឿងប្រឌិតនិងរឿងចងចាំជារឿងសង្គមមួយវិវត្តស្របតាមវិន័យប្រកួតកីឡាអូឡ িম্প ិកសរសេរចម្រុះជាមួយការតាក់តែងកុមារភាពរបស់អ្នកនិពន្ធសង្គមគួរឲ្យចម្លែកនេះវិវត្តនៅក្នុងកោះមួយឈ្មោះ W នៅឆ្ងាយដាច់ពីគេឯងទាំងនេះរំលឹកទៅដល់អ ுக ្រិតកម្មប្រល័យពូជសាសន៍នៅជំរំមរណៈនៃពួកណាស៊ីអាល្លឺម៉ង់អត្ថបទដកស្រង់ខាងក្រោមនេះដើរតួដោយវរៈបរិសឈ្មោះ Gaspard Winkler ជាទាហានរដ្ឋចៅជួរទៅពួនខ្លួននៅទីក្រុងមួយនៃប្រទេសអាល្លឺម៉ង់ថ្ងៃមួយនោះគាត់បានទទួលលិខិតមួយគួរឲ្យចម្លែកពីបុគ្គលម្នាក់ឈ្មោះ Otto Apfelstahl ដែលណាត់ឲ្យគាត់ទៅជួបនៅសន្តាគារមួយទោះបីជាតួអង្គយើងភ័យខ្លាចគេតាមដានរកឃើញគាត់និងស្គាល់គាត់ក្តីនៅទីបំផុតគាត់ក៏ដាច់ចិត្តទៅកាន់ទីកន្លែងណាត់ជួបគ្នានេះបរិសទាំងពីរជួបគ្នានៅទីបារនៃសន្តាគារដោយម្នាក់ជៀសវាងមិនព្រមប្រាប់ថាខ្លួនជាអ្នកណាពិតប្រាកដឡើយ Je ne fume que le cigare, et encore, seulement après mon repas du soir. Êtes-vous médecin? En quoi le fait que je ne fume le cigare qu'après mon repas du soir vous conduit-il à penser que je puisse être médecin? Parce que c'est une des questions que je me pose à votre sujet depuis que j'ai reçu votre lettre. Vous en posez-vous beaucoup d'autres? Quelques autres, oui. Lesquelles? Eh bien, par exemple, que me voulez-vous? Voilà, en effet, une question qui s'impose. Désirez-vous que j'y réponde tout de suite? Je vous en serai très reconnaissant. Puis-je auparavant vous poser une question? Je vous en prie. Vous êtes-vous demandé ce qu'il était advenu de l'individu qui vous a donné votre nom? Pardon?
នៅភាគទី1នេះយើងបានស្គាល់ Georges Perec និងអត្ថបទមួយដកស្រង់ពីប្រឡោមលោកគាត់ឈ្មោះថា W ou le souvenir de l'enfance នៅលើកក្រោយតាមរយៈអត្ថបទដដែលនឹងយើងនឹងហាត់រៀនរបៀបសន្ទនាគ្នានិងសាកសួរចម្លើយក្នុងកលៈទេសៈដែលគូសន្ទនាទាំងពីរប្រុងប្រៀបការពាររៀងខ្លួន C'était Tout un roman, un cours de français par la littérature, écrit par Geneviève Barahona, proposé par Radio France Internationale. Vichu barang AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុបារាំងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង7ព្រឹកស្អែកបន្តទៀតសូមអរគុណធីរ៉ាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង